បាទសួស្តីបងប្អូនថ្នាក់ទី12ទាំងអស់គ្នាចឹងថ្ងៃនេះគ្រូមានលំហាត់អន្តក្រាមួយទៀតណាយើងនៅសិក្សាអន្តក្រាបានច្រើនលំហាត់តិចសិនតែអន្តក្រាថ្ងៃនេះគឺយើងចូលអន្តក្រាដោយផ្នែកកាលណាមានអនុគមអឺលោករៀតជាមួយពហុធាអញ្ចឹងគេហៅវាថាអន្តក្រាដោយផ្នែកហើយអញ្ចឹងចំពោះអន្តក្រាដោយផ្នែកនេះដែរគឺយើងតាងដើម្បីអនុវត្តតាមរូបមន្តអញ្ចឹងគេមានរូបមន្តរបស់គេនេះរូបមន្តអន្តក្រាដោយផ្នែកឧទាហរណ៍អាំងអ៊ុយ dv ស្មើអ៊ុយ v ដកអន្តក្រា v ដេអ៊ុយអញ្ចឹងនៅក្នុងការតាងកាលណាពហុធាវានៅជាមួយឡូការីតអញ្ចឹងគេតាងឡូការីតជាអ៊ុយហើយពហុធាជា dv អញ្ចឹងមានន័យថាអ៊ុយគឺតាងឡូការីតគឺតាងស្មើឡូការីតដល់ពេល dv គឺតាងស្មើ x dx អញ្ចឹងនៅក្នុងការតាងគេតាងបែបហ្នឹងតើឥឡូវយើងទៅដោះស្រាយទាំងអស់គ្នាអញ្ចឹងអន្តក្រាយើងគឺ x ln x dx ចឹងខ្ញុំតាងសិនដើម្បីប្រើប្រាស់រូបមន្តបានចឹងខ្ញុំតាងអ៊ុយស្មើ ln x យើង dv មក dv អង្គទាំងពីរមក d អ៊ុយបាទ d អ៊ុយ dv ln x វាស្មើ1លើ x d អ៊ុយស្មើ d 1លើ x dx ហើយ dv គឺខ្ញុំយកវាស្មើ x dx ពេលយើងទាញរក v ពេលយើងទាញរក v គឺយើងធ្វើអន្តក្រាលើអង្គទាំងពីរយើងធ្វើអន្តក្រាទៅអន្តក្រា dv វាចេញ v ពេលអន្តក្រា x dx ចម្លើយវាគឺចេញបាទអន្តក្រា dx ចម្លើយវាគឺចេញ1លើ2 x ការ៉េបាទហើយចាំយើងវិចារតាមរូបមន្តតាមអន្តក្រាដោយផ្នែកណាតាមអន្តក្រាដោយផ្នែកណាតាមអន្តក្រាដោយផ្នែកគឺអាំងអ៊ុយ dv ស្មើអ៊ុយ v ដកអាំងតក្រា v d អ៊ុយនេះចឹងយើងប្រើប្រាស់រូបមន្តហើយយើងបានតាងហ្នឹងមិញណាអ៊ុយណា v មិញចឹងយើងបានតាងហើយបាទយើងបានអន្តក្រារបស់យើង x ln x បាទហើយស្មើអ៊ុយ v អ៊ុយយើងគឺ ln x ដល់ពេល v យើងគឺ1លើ2 x ក្រេអញ្ចឹង ln x គុណឲ្យ1លើ2 x ក្រេណាដក v ដែលអ៊ុយអញ្ចឹង v យើងគឺ1លើ2 x ក្រេដែលអ៊ុយយើងគឺ1លើ x dx អញ្ចឹងណាយើងតាងវិញនេះ d អ៊ុយនេះចឹងយើងកណនីវាតទៀតមកអានេះយើងយក1លើ2 x ក្រេមកដាក់មុខមកដើម្បីស្រួលមើលណា1លើ2 x ការ៉េ ln x ដល់អានោះយើងយក1លើ2មកមុខដែរមកមេគុណវាយើងអាចទាញមកមុខបានអានោះ x ការ៉េសម្រួលជាមួយ x មកវានៅសល់តែ x ទេអញ្ចឹងសល់ x x អញ្ចឹងយើងអាចដល់ចម្លើយបាននេះ1លើ2 x ការ៉េ ln x ដល់អានោះអន្តក្រាលអន្តក្រាល x វាមិនបាន1លើ2 x ការ៉េណាអញ្ចឹងអា1លើ2មេគុណនេះនៅដដែលហើយត្រូវគុណនឹង1លើ2 x ការ៉េបូកនឹងចំនួនថេសេមកបាទអញ្ចឹងនេះឡំ e មាន e ណាណាបាទស្មើស្មើតទៀតមកស្មើ1លើ2 x ការ៉េ ln x ដកអញ្ចឹង1លើ2គុណ1លើ2វាទៅជា1លើ4ហ្នឹងណា1លើ 4x ការ៉េបូក c ដែល c ហ្នឹងជាចំនួនថេណាបាទ c ជាចំនួនថេអញ្ចឹងចប់ចប់ហាត់អាងក្រាយើងគឺមានប៉ុណ្្នឹងណាអូខេអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្្នឹងទេភាសាលំហាត់នេះវាខ្លីណា។